ាសួស្តីពុកបែបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលនិយមតាមដានស្ដាប់នៅ Channel គាថាខ្មែរបុរាណបាទថ្ងៃនេះខ្ញុំបានពំនាំយកមុនគាថាបាទគាថាស្ដោះរើមណាពុកបែបងប្អូនបាទហើយគាថានេះបងប្អូនសូត្រអ្នកមួយបាន3ចប់បាទបន្ទាប់មកសូត្រមុនគាថាហ្នឹងចំនួន7ចប់បាទសូត្រគាថាហ្នឹងចំនួន7ចប់បាទហើយរបៀបប្រើពុកបែបងប្អូនសូត្រទៅលើមានដូចជាប៊ិចបាទមានប៊ិចឬក៏ហ្វឺតអញ្ចឹងពុកម៉ងបងប្អូនបាទសូត្របណ្ដាគូសនៅជុំវិញបាទរវេនពុកម៉ងបងប្អូនការរើមបាទហើយមួយទៀតគឺសដែកបាទពុកម៉ងបងប្អូនមានសដែកមកក្តាប់នោះកាពីកាពីឲ្យសូត្រហើយយកទៅបិទបាទយកទៅបិទទៅលើរើមពុកម៉ងបងប្អូនបាទហើយមួយទៀតនោះគឺធូបបាទពុកម៉ែបងប្អូនអុជធូបអុជធូបហើយពុកម៉ែបងប្អូនសោតបាទសោតហើយយកអាចើងធូបហ្នឹងយកទៅគូសនៅជុំវិញបាទជុំវិញបរិវេណកន្លែងដែលពុកម៉ែបងប្អូនកើតរើមណាពុកម៉ែបងប្អូនបាទហើយឥឡូវកុំអុជខាត់ពេលយូរពុកម៉ែបងប្អូនទៅសោតមុនគេថានឹងបាទនមោតស័កភិក្ខវេតោអរតោសម្មាសម្ពុទ្ធស័កនមោតស័កភិក្ខវេតោអរតោសម្មាសម្ពុទ្ធស័កនមោតស័កភិក្ខវេតោអរតោសម្មាសម្ពុទ្ធស័កខាវតខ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 ខាវតបាទពុកម៉ែបងប្អូនសូត្រដោយបាន7ចប់បាទហើយរបៀបប្រើដូចខ្ញុំប្រាប់ពុកម៉ែបងប្អូនខាងលើបាទហើយក៏សូមអរគុណបាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានស្ដាប់និងគាំទ្រ Channel គាថាខ្មែរបុរាណបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនបាទសូមអរគុណ